ខាងថៃគេបាននិយាយថាធឿនធេរាគឺជាស្ដេចប្រដាល់របស់ប្រជារាជកម្ពុជាប៉ុន្តែបីជាហាត់ក្បាច់គុណប្រដាល់របស់មួយថៃបាទបងប្អូនប្រិមិត្តមកដឹងពីប្រវត្តិខ្លះខ្លះរបស់កីឡាករធឿនធេរា ដែលប្រវត្តិពីមុនខ្ញុំបានចែករំលែកម្ដងហើយបងប្អូនប្រិយមិត្តណាតែកតិនតឹងរឿងរ៉ាវរបស់ធឿនធេរៈនិងជីវប្រវត្តិជូចចត់របស់ខ្លួនប៉ុន្តែឥឡូវនេះគឺបានផ្ទុះសារឡើងវិញហើយខ្ញុំបាននឹងចែករំលែកនៅជីវប្រវត្តិត្រួសត្រាសរបស់ធឿនធេរៈម្ដងទៀតធឿនធេរៈបងប្អូនប្រិយមិត្តបានដឹងហើយថាបាទគឺជាក ලා ករកម្ពុជាទីមួយលំដាប់របស់បរិជាតិចក្រកម្ពុជាយើងហើយធឿនធេរៈបច្ចុប្បន្ននេះបងប្អូនប្រិយមិត្តគឺមានវ័យ25ឆ្នាំ បាទមានកម្ពស់1.75សង់ទីម៉ែត្រទម្ងន់72 73គីឡូក្រាមធ្លាប់ប្រគល់បានចំនួន118ដងឈ្នះ84ដងចាញ់ចំនួន27ដងនិងស្មើចំនួន6ដងហើយគេធ្លាប់ដួលដៃគូឲ្យសន្លប់និងច្រើនរហូតទៅដល់37ដងកើតនៅឆ្នាំ1998ជីអ្នកខេតប្រៃវែងស្រុកពីមរ។បាទតាមឡើយមុននិងខ្លួនទៅធ្វើការនៅឯទឹកដីប្រទេសថៃធឿនធេរា គឺជាក ලා កគុណខ្មែរម្នាក់ដែលធ្លាប់ប្រឡូកនៅសង្វៀនដូចជាប៉ោះលេខ5ប៉ោះអប្សរាជាដើមហើយការប្រគួតមុននឹងចាក់ចែងទៅដីប្រទេសថៃនោះគឺធឿនធេរាក៏ធ្លាប់ប្រគួតបានចំនួន9ដងហើយដោយសារតែនៅសង្វៀនស្រុកយើងមិនសូវជីមានការប្រគួតញឹកញាប់ក៏ក្រុមគ្រូសារបស់ធឿនធេរាសម្រាប់ចាត់ទៅធ្វើការនៅឯទឹកដីប្រទេសថៃតាមឡាយអង្គម ндай របស់ធឿនធេរា គឺគាត់បានទៅធ្វើការមុនជាយូរមកហើយនៅឯគណៈកលអត់នៅទឹកដីប្រទេសថៃតោះមកដឹងពីប្រវត្តិពីកុមារភាពថាធឿនធេរានឹងតស៊ូដល់កម្រិតណាធេរាបានបញ្ជាក់ពីអតីតកាលរបស់ខ្លួនថាខ្ញុំគ្រាន់តែជាពលករនៅថៃតែម្នាក់នោះទេហើយមិនមានបំណង បានចូលទៅហាត់នៅថៃណ៎ទីហើយក៏មិនបានរៀនសោតពੂੰងខ្ពស់ដោយគមីគមីដោយគេដែរខ្ញុំបានធំដឹងដៃឡើងនៅអាសកម្មរោងអាឈើមួយកន្លែងនៅប្រទេសថៃដោយឪពុកម្ដាយខ្ញុំជាកម្មករអាឈើនៅទីនោះធីរាបានចាក់ចេញពីស្រុកកំណាតនៅខេត្តព្រៃវែង ត្រូវរស់នៅឯប្រទេសថៃជាមួយនឹងអពុកមដាយតាំងពីតូចហើយរូបគេបានធំដឹងក្តីឡើងដោយមើលឃើញអពុកមដាយរបស់ខ្លួនខិតខំធ្វើការយ៉ាងទៅត្រកលំបាក់វេទនីក្នុងនាមជាកម្មការអាចឈើនៅក្នុងរោងសប្បកម្មមួយកន្លែងនៅឯទឹកដីប្រទេសថៃពេលនោះធឿនធេរាមានអាយុត្រឹមតែ10ឆ្នាំប៉ុណ្ណោះកុមារាធឿនធេរាបានសម្រេចចិត្តចូលធ្វើការជាកម្មការក្រដាស់បាត់នៅលើនំប៉័ងដោយមួយថ្ងៃរូបគេទទួលបាននៅទឹកប្រាក់ចំនួន300បាតហើយ បន្តលើការងារបំពេញការងារពេញម៉ោងបានន័យថាធ្វើការពីម៉ោង7ព្រឹកដល់ម៉ោង4ល្ងាចធឿនធីរាបានធ្វើការបន្តម៉ោងរហូតទៅដល់ម៉ោង11យប់នៅក្នុងមួយខែមួយខែគំនិតប្រដកកំសត់ម្នាក់នេះអាចរកប្រាក់បានរហូតដល់5000បាតដែលប្រហែលជា150ដុល្លារធីរាបានធ្វើការជាពលករប្រទេសថៃរហូតដល់អាយុ15ឆ្នាំទើបรู้គេអាចធ្វើដំណើរមកស្រុកកម្ពុជាបាននៅអាខែប្រ َيْ វែងនេះឆ្នាំ2013 ហើយការវល់ត្រឡប់មកលើកនេះលោកសួនលោកសួនធឿនបានបងប្អូន primat ដែលជាឪពុកបងការបស់ធឿនធារានិងអ្នកស្រីជឿនហនដែលជាម្ដាយរបស់ធឿនធារាបានសម្រេចចិត្តមិនវល់ត្រឡប់ទៅធ្វើការនៅទឹកដីប្រទេសថៃទៀតនោះទេដោយគ្រូសានដកកំសត់មួយនេះបានសម្រេចចិត្តធ្វើជាកម្មក មានការពិបាកជាងការងារនៅឯស្រុកថៃទៅទៀតព្រោះត្រូវធ្វើការងារធ្ងន់ដោយខ្ញុំត្រូវឡើងពីមក4ជិតភ្លឺដើម្បីលើកដីយកមករៀបចំវាយជាអឹតខ្ញុំត្រូវទៅនៅหาថ្ងៃหาភ្លៀងដើម្បីចាំលោអឹតនោះរហូតដល់ស្ងួតព្រោះបើលោអឹតនោះត្រូវទឹកភ្លៀងខូចមកមិនយកនោះទេគឺគេនឹងឲ្យយើងយកអឹតនោះទៅវាយលាយជាមួយដីរួចទៅយើងធ្វើជាអឹតថ្មីវិញគឺវាមានការលំបាក់ខ្លាំងណាស់ដល់ត្រង់នៃការលំបាក់มันបានហើយប្រាក់ចំណូលក៏มันបានច្រើន គឺវាបានតែទូចពេកក្រុមគ្រូសាក៏បាទសម្រាប់ចាត់ចែងពីស្រុកកំណាតធ្វើការងារនៅไทยម្ដងទៀតនៅក្នុងកំឡុងឆ្នាំ2016អ្នកទាំងបីបានធ្វើការងារជាជាងដែកជាជាងទូបាទនៅតាមការកំងរបស់ភ្ញៀវហើយការងារថ្មីនេះធីរាត្រូវបានទម្លាយថារោគប្រាក់ចំនួនបានច្រើនគួរសមហើយក្នុងម្នាក់ម្នាក់គឺអាចរហូតទៅដល់1500 15000បាទមកនៅក្នុងមួយខែមួយខែ បន្ទាប់បាយយ៉ាងណាការងារនេះគឺมันអាចដំណើរការបានយូរទេគឺបានត្រឹមតែមួយឆ្នាំក៏ត្រូវបានបញ្ចប់ដោយសារតែมันមានម៉ូតឬក្បាច់ថ្មីដែលឪពុកម្ដាយនឹងកូនទាំងបីរូបនេះត្រូវធ្វើបន្តការងារក៏អត់ធ្វើបាទធីរាក៏បង្ខំវិលត្រឡប់មកកាន់ស្រុកកំណើតម្ដងទៀតនៅឆ្នាំ2017ធឿនធីរាបានធ្វើជាជាងសំណង់មួយកន្លែងនៅឯម្ដំលូ5ក្នុងថ្ងៃរកប្រាក់ចំណូលបាន40000រៀល នៅក្នុងពេលធ្វើជាសំណោរនោះធឿនធារាបានត្រូវបានមិត្តភ័ក្ដិណែនាំឲ្យទៅហាត់ប្រដាល់នៅក្លឹបក្រសួងកសិកម្មនៅចិត្តផ្សារទំនើបអ៊ីអនមួយដែលមានលោកយុទ្ធបុធនជាប្រធានក្លឹបបើទោះបីជាអាជីពឈឺសាច់នេះមិនទទួលបានការគមត្រូពីឪពុកម្ដាយក៏ដោយប៉ុន្តែដោយសារតែទឹកចិត្តស្រឡាញ់ប្រដាល់គុណខ្មែរតាំងពីអាយុ15ឆ្នាំមកនេះធឿនធារាក៏នៅតែជំនះពីឪពុកម្ដាយលួចទៅហាត់ប្រដាល់ជាប្រចាំគូររំលឹក ផងដែរថាធឿនធេរាបានទៅលួចហ្វឹកហាត់ជាមួយមិត្តភក្តិគាត់នោះគឺមិនឲ្យឪពុកម្ដាយរបស់គាត់ដឹងនោះទេគាត់បានស្រឡាញ់និងហាត់ប្រដាល់តាំងពីអាយុ15ឆ្នាំដោយការនោះគាត់ចូលចិត្តមើលការប្រកួតរបស់លោកគ្រូអេប៊ូថងនិងបងមើលសុភាចំណែកការហាត់ប្រដាល់នៅថៃគឺខ្ញុំចូលចិត្តការប្រកួតរបស់ប៊ូខៅអញ្ចឹងហ្វេនរបស់ធឿនធេរាគឺប៊ូខៅបងប្អូនប្រិយមិត្តណាហើយហ្វេននៅខ្មែរយើងគឺគ្រូរបស់គាត់គឺលោកគ្រូអេប៊ូថង ហើយពេលឃើញគាត់ប្រគួតឈ្នះខ្សែក្បាត់ខ្ញុំកាន់តែចង់ហាត់ប្រដាល់ដើម្បីសាងភាពល្បីល្បាញដូចពួកគាត់ដែរជាមួយនឹងអํานวยផលផ្នែកកាយសម្បទាពីកំណើតរួមទាំងមានការបាទភាពអត់ធ្មត់ជាពិសេសការងារលត់ដំតាំងពីក្មេងមកធ្វើឲ្យធឿនធិរាអាចបាទហាត់ក៏ដូចជាធ្វើការងារធ្ងន់ធ្ងន់ អញ្ចឹងការតស៊ូរបស់គាត់គឺគាត់ប្រឹងតមីតូចតូចមកអញ្ចឹងដល់ពេលគាត់ទៅហាត់បដាល់គឺគាត់បានស៊ាំជាមួយនឹងការហាត់នោះព្រោះគាត់បានធ្វើកម្មកតាំងពីតូចដោយបងប្អូនបានដឹងពីខាងដើមអញ្ចឹងទៅពលធនធារាអាចសម័តអាចវិវត្តសមត្ថភាពរបស់គាត់បានយ៉ាងលឿននិងបានចេញប្រកួតតាមសង្វៀនឯកជននៅក្នុងឆ្នាំ2017នោះតែម្ដង ហើយអ្វីដែលគ្រប់គ្នាមនឹកស្ ማ នោះគឺធឿនធារាមិនបានចាញ់សោះសម្រាប់ការប្រកួតចំនួន9លឺកជួបជួបគ្នានិងឈ្នះ8លឺកស្មើ1លឺកនៅឯទឹកដីប្រទេសជាជាតិកម្ពុជាដែលលឺកនោះធឿនធារាតែងតែប្រកួតនៅពោះអប្សរានិងពោះលេខ5តាមរយៈលទ្ធផលជោគជ័យជាមួយនឹងបច្ចេកទេសប្រកួតដ៏ល្អនោះលោកយុទ្ធពុធថងដែលជាប្រធានក្លឹបសម្ពំនិមិត្តនៅឯទឹកដីប្រទេសថៃបានសម្រេចចាត់បញ្ជូនធឿនធារាទៅហ្វកហាត់និងប្រកួតនៅថៃវិញ ព្រោះនៅសំវៀនរបស់គេរិចដូចផ្សាត់ហើយនៅពេលការប្រកួតនៅឆ្នាំ2018ដល់ឆ្នាំ2020នោះធឿនធារាបានជួបជើងខ្លាំងល្បីៗរបស់ថៃជាច្រើននឹងទទួលបាននូវជ័យជំនះជាច្រើនសម្រាប់ការប្រកួតសរុបជាង30ដងសម្រាប់ការប្រកួតជាង២ឆ្នាំនៅលើទឹកដីថៃនោះធឿនធារាបានសាងនូវភាពល្បាញល្បីធ្វើឲ្យអ្នកគាំទ្រកម្ពុជាមានការកោតសរសើរនិងចងឃើញរូបគេវល់ត្រឡប់មកកាន់ទឹកដីបរិជាតិអាចកម្មពុជា នៅដើមឆ្នាំ2020ធឿនធេរាមិនធ្វើឲ្យបងប្អូនខកបំណងក្នុងការតន្តឹងរងចាំវត្តមានរបស់រូបគេនោះទេគឺរូបគេក៏បានសម្រេចຈັດសុំលោកគ្រូលៀឈុកពីប្រទេសថៃមកប្រគំនៅឯស្រុកកំណាតវិញស្របពេលដែលទីផ្សារនៅថៃក៏មានការធ្លាក់ចុះពេលនោះហើយក៏ធឿនធេរាសម្រេចຈັດវល់រឡប់មកទឹកដីកម្ពុជាយើងវិញទៅហើយក៏ជាការបំពេញបំណងរបស់แฟนแฟนផងដែរ គិតត្រាបានបញ្ជាក់ថាការវល់ត្រឡប់មកពីទឹកដីប្រវត្តិសាស្ត្រថៃមកដល់កម្ពុជានោះគឺมันមានអ្នកណាជំរុញខ្លួនគាត់ខ្លាំងនោះទេគឺជាការសម្រេចចិត្តផ្ទាល់របស់គាត់ព្រោះគាត់នឹករលឹកដល់ទឹកដីប្រវត្តិសាស្ត្រកម្ពុជាហើយគាត់ចង់លើកកំពស់ក្បាច់គុណខ្មែរយើងស្របពេលជាមួយគ្នានោះក៏មានគ្រូសាផងដែរ អ្នកប្រដាល់រូបនេះបានរៀបការជាមួយនឹងរីមេនៈឈ្មោះមីមីបាននៅឆ្នាំ2020ហើយមកដល់ពេលនេះអ្នកទាំងពីរមានកូនស្រីម្នាក់ជាចំណងដៃហើយក៏បានបែកបាក់គ្នាទៅវិញយ៉ាងណាក្តីសម្រាប់ការវិលត្រឡប់មកប្រលោកនៅក្នុងវិស័យប្រដាល់កូនខ្មែរសាជាថ្មីធឿនតេរាបានឃ្លាតឆ្ងាយពីសិង្ហវិនយូរប្រមាណជាង4-5លើកដោយសារតែរូបគេមានរបួស ត្រូវតែជាបាលយ៉ាងណាមិញនៅចុងឆ្នាំ2023នេះ22នេះបងប្អូនប្រិយមិត្តធឿនធារាគឺបានធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលជាខ្លាំងទូទាំងប្រពលលោកគណៈដែលកីឡាករជំនាញប្រកាយរូបនេះបានបាទទៅប្រកួតនៅឯសងវិនប្រទេសថៃហើយគឺសងវិនថៃវៃទីការប្រកួតលក្ខណៈដណ្ដើមខ្សែប្រវັດស្ដេចថៃ បាទជាអមជាមួយពៀនកណោធឿនធិរាត្រូវជួបជាមួយនឹងជើងខាងសាយយកភូមិផនមួងដោយធឿនធិរាបានវិកកែងបាទចំចចាំងខាងស្ដាំរបស់សាយយកភូមិបនមួងហោឈៀមស្រោចពេញមុខដែលបណ្ដាលឲ្យលោកគ្រូពេទ្យសម្រេចចិត្តបញ្ឈប់នៅត្រឹមទឹកទី1នៅពេលដែលរំលឹកទៅដល់ការផ្ដួលសាយយកនឹងឲ្យសន្លប់នៅទឹកទី1នោះពាក្យនេះហើយបាទបងប្អូនប្រិយមិត្ត គឺធឿនធេរាទទួលបាននៅភៀបលបាញ់លបីខ្លាំងមែនតេនធឿនធេរាបានឈ្នះពាក្យស្ដេចថៃនឹងខ្សែក្បាត់ថៃវាយកាលពីថ្ងៃទី24ខែធ្នូឆ្នាំ2022នោះធឿនធេរាបានបញ្ជាក់ថាអារម្មណ៍របស់ខ្លួនដូចជាហោះនៅលើមេឃបានគឺនិយាយឲ្យបីក៏មិនចេញដែរបានត្រឹមតែហូទឹកភ្នែកនិងបង្ហាញក្តីរំភើបរបស់ខ្លួននេះជាជោគជ័យដ៏សំខាន់បំផុតនឹងជាក្តីរំភើបដែលមិនធ្លាប់បានជួបការឈ្នះរបស់ធឿនធេរានេះ គឺមិនមែនឈ្នះតែធឿនធិរាទេគឺឈ្នះទាំងបងប្អូនប្រជាជននៅទឹកដីបរិវេណចក្រកម្ពុជាធឿនធិរាក៏បានបន្តទៀតដែរថាខ្ញុំមិននឹកស្មានថាខ្លួនឯងធ្វើបានល្អដល់ថ្នាក់ហ្នឹងហើយដណ្ដើមបានខ្សែក្រវ៉ាត់នេះទេបានធ្វើឲ្យគុណខ្មែររបស់យើងមានការផ្ដុសខ្លាំងឡើងវិញហើយក៏ជាការផ្សព្វផ្សាយគុណខ្មែរយើងចេញទៅក្រៅប្រទេសហើយធឿនធិរាត្រូវបានគេទទួលស្គាល់និងចាត់ទុកជា ជើងខ្លាំងមួយរូបនៅក្នុងចំណាត់ថ្នាក់ពិភពលោកជាលើកដំបូងធឿនធារាបានបញ្ជាក់បន្ថែមទៀតដែលថាសម្រាប់ការឈ្នះនៅខ្សែក្រវាត់ Thai Fight លើកដំបូងនេះគឺរូបគាត់ទទួលបានប្រាក់តម្លៃខ្លួននិងប្រាក់រង្វាន់ចិត្ត300,000ដុល្លារហើយបន្ថែមនៅលើទឹកប្រាក់នោះគឺធឿនធារាបានការឧបត្ថម្ភពីសប្បុរសជននៅក្នុងស្រុក បាទគឺចរើនមែនទែនខ្ទង់ជាង10,000ដុល្លារនិងបានឧបត្ថម្ភដីចំនួន3លោតផងដែរដែលស្ថិតនៅស្រុកល្វីអែមខេត្តកណ្ដាលនិង1លោតទៀតស្ថិតនៅខេត្តកំពង់ស្ពឺនិង1លោតទៀតស្ថិតនៅខេត្តកំពង់ឆ្នាំងដែលមានក្បាលដី5ម៉ែត្រនិងបណ្ដោយ20ម៉ែត្រដូចដូច្នោះបច្ចុប្បន្ននីធឿនធិរាមានវ័យ25ឆ្នាំបាននិយាយថាបាទតាមរយៈការឈ្នះឆែកកង្វាត់នេះបាទຖືឲ្យជីវភាពរបស់គាត់មានការធូរធៀលជាខ្លាំងហើយធឿនធិរាបច្ចុប្បន្ននេះបងប្អូនប្រិយមិត្តបានដឹងហើយគឺ ជាកីឡាករម្នាក់ដែលឈរនៅลំដាប់លេខ1របស់ព្រះរាជានាចក្រកម្ពុជាយើងឲ្យនៅក្នុងប្រភេទទំងន់72គីឡូក្រាមកន្លះមកដល់ពេលនេះធានធារាក្រងខ្សែកវ៉ាត់ចំនួន6ស្ថាប័នហើយដែលកិច្ចរយៈពេលត្រឹមតែ3ឆ្នាំចុងក្រោយតែប៉ុណ្ណោះដែលធានធារា ក្រៅពីឈ្នះសាយយកភូមិហ៊ុនម៉ூងហើយគឺទទួលបាននៅប្រជាប្រិយភាពហើយប្រគួតមិនដែលចាញ់ទាល់តែសោះនៅលើសង្វៀនបាទការចែករំលែកជាមួយនឹងប្រវត្តិខ្ល្លៃៗរបស់ធឿនធេរាក៏សូមបញ្ចប់ត្រឹមនេះរលកំហុកក៏ឆ្កោងក៏សូមខ annt តែបៃតងបងប្អូនប្រិយមិត្តណាឃើញថាប្រវត្តិរបស់ធឿនធេរាបើយើងនិយាយទៅគឺច្រើនហើយវែងនៅច្រើនជាងនេះទៀតអញ្ចឹងសង្ឃឹមថាបងប្អូនប្រិយមិត្ត នឹងចូលរួមសៀកចែករំលែកនៅប្រវត្តិនេះទាំងអស់គ្នាឲ្យខាផ្ទះលេងពីគេបានដឹងថាធឿនធិរាមមុននឹងទៅប្រគួតនៅឯទឹកដីប្រទេសថៃនឹងគឺធឿនធិរាមប្រឡោកនៅលើសង្វៀនគូនខ្មែរ9ដងប្រគួតឈ្នះ8ដងនិងចាញ់នៅស្មើបន្ទុកតែ1ដងតែប៉ុណ្ណោះអរគុណច្រើនជម្រាបលា